វាមានខ្មោចក្រៅចាំលុកចូលណាបងប្អូននឹងចាប់រឿងមួយណាឥឡូវចូលទៅដល់រឿងមេត្តាមួយទៀតមេត្តាមួយទៀតគឺពីថ្ងៃទី12-13នេះអឺហ៊ុនសែនគេបង្កើតមូលនិធិគេបង្កើតមូលនិធិអ្នកធាក់ស៊ីក្លូណាគេបង្កើតមូលនិធិអ្នកធាក់ស៊ីក្លូបងប្អូនដឹងទេណាគេបង្កើតមូលនិធិអ្នកធាក់ស៊ីក្លូអានោះគឺជាអំពើប្រជាពិធដ្ឋវាជា Demagogy Act វាជាអំពើប្រជាពិធដ្ឋដែលហ៊ុនសែនគេបង្កើតមូលនិធិណាគេបង្កើតមូលនិធិអ្នកធាក់ស៊ីក្លូអាមូលនិធិអ្នកធាក់ស៊ីក្លូហ្នឹងហ៊ុនសែនគេប្រកាសថាគេនឹងផ្ដល់ឲ្យមូលនិធិអ្នកធាក់ស៊ីក្លូនៅប្រទេសខ្មែរហ្នឹងក្នុងមួយឆ្នាំ $44,000 $440,000 ជា funding ជាហិរញ្ញប្បទានដើម្បីឲ្យមូលនិធិអ្នកធាក់ស៊ីក្លូហ្នឹងខ្ញុំយកចំនួនលុយដែលវាសន្យាដែលហ៊ុនសែនវាសន្យាថាវាឲ្យមូលនិធិអ្នកធាក់ស៊ីក្លូហ្នឹងក្នុងមួយឆ្នាំ $440,000 ហ្នឹងខ្ញុំយកមកចែកចំនួនអ្នកធាក់ស៊ីក្លូខ្ញុំយកមកចែកចំនួនអ្នកធាក់ស៊ីក្លូដែលមានប្រមាណជា300អ្នកក្នុងអ្នកធាក់ស៊ីក្លូបាន300អ្នកហ្នឹងបើគិតពីចំនួនលុយដែលហ៊ុនសែនវាឧបត្ថម្ភវាសន្យាថាឧបត្ថម្ភគឺអ្នកធាក់ស៊ីក្លូម្នាក់ហ្នឹងបានចំនួនបើសិនជាយើងគិតជាលុយយកមកចែកគ្នាបានចំនួនប្រហែលជា$1,467ក្នុងមួយឆ្នាំបើចែកទៅតាមខែយើងឃើញថាអ្នកធាក់ស៊ីក្លូនៅក្នុងប្រទេសកម្ពុជាបើតាមសន្យារបស់ហ៊ុនសែននឹងបានប្រាក់ឧបត្ថម្ភប្រហែលជា$122មួយខែណាអញ្ចឹងអាតួលេខដែលវាបោះឲ្យថាសន្យាឧបត្ថម្ភលើមូលនិធិអ្នកធាក់ស៊ីក្លូនៅកម្ពុជាហ្នឹងវាថាវាសន្យាជួយឧបត្ថម្ភមួយឆ្នាំ440,000ដុល្លារអាមេរិកាំង $440,000 អញ្ចឹងបើយើងក្រឡេកមើលទៅយើងដឹងថាបើហ៊ុនសែនមានលុយយកទៅចែកឲ្យអ្នកធាក់ស៊ីក្លូចែកអីមិនក៏មិនចែកឲ្យប្រជាជន16លានអ្នកហ្នឹងទៅមិនក៏មិនចែកដើរបោះពុំលុយចែកឲ្យប្រជាជន16ទៅ19លានអ្នកហ្នឹងទៅណាមិនក៏មិនចែកឲ្យអ្នកក្រឥឡូវមិនបាច់ចែកឲ្យប៉ុណ្ណឹងអ្នកនេះចែកឲ្យអ្នកក្រទាំងអស់ទៅឈប់ឲ្យអ្នកក្រនឹងធ្វើការងារអីទេចែកឲ្យស៊ីទៅដល់ហ៊ុនសែនបានលុយពីណាមកណាហ៊ុនសែនបានលុយពីណាមកឥឡូវនេះបើសិនយកតួលេខរឿងមូលនិធិអ្នកធាក់ស៊ីក្លូនោះណាដែលហ៊ុនសែនប្រកាសថាមួយឆ្នាំឲ្យ440,000បើ440,000អ្នកធាក់ស៊ីក្លូម្នាក់បើចែកលុយឲ្យបើមិនបាច់ធ្វើសេវាកម្មទេចែកលុយឲ្យក្នុងមួយឆ្នាំក្នុងអ្នកធាក់ស៊ីក្លូម្នាក់បាន1,467ដុល្លារបាច់ចែកឲ្យតាមខែមួយខែបាន$122អញ្ចឹងហ៊ុនសែនមិនបាច់ឲ្យអ្នកធាក់ស៊ីក្លូនឹងធាក់ទេនៅផ្ទះបដ ாய் ទៅមិនអញ្ចឹងណាអញ្ចឹងយើងឃើញថាតួលេខដែលលើកឡើងមកហ្នឹងតើហ៊ុនសែនអាចសន្យាបានរាល់ឆ្នាំឧបត្ថម្ភឲ្យអ្នកធាក់ស៊ីក្លូនឹង $440,000ឲ្យទៅមូលនិធិប្រចាំឆ្នាំចំពោះអ្នកធាក់ស៊ីក្លូនឹងបានទេចម្លើយឆ្លើយថាអត់បានកុហកហ៊ុនសែនបានលុយពីណាបន្ទាប់មកទៀតយើង
សួរលុយ440,000ហ្នឹងអាលុយ440,000ដែលហ៊ុនសែនសន្យាថាឧបត្ថម្ភមូលនិធិអ្នកធិសិក្លូហ្នឹងណាហ៊ុនសែនគាត់ថាគាត់បរិច្ចាគ240,000ក្នុង440,000ហ្នឹងគាត់ចាញ់លុយគាត់240,000អញ្ចឹងសុំសួរថាហ៊ុនសែនរកស៊ីធ្វើការអីប្រាក់ខែប្រមាណមានលុយ240,000ចែកឲ្យមូលនិធិអ្នកធិសិក្លូណាយើងអាចដឹងថាហ៊ុនសែនទោះបីយើងឃើញឬមិនឃើញហ៊ុនសែនពុកលួយបានលុយពីណាមកបានលុយពីណាមកដែលហ៊ុនសែនយកលុយ240,000ឧបត្ថម្ភប្រចាំឆ្នាំដល់មូលនិធិអ្នកធិសិក្លូហើយចុះលុយដែលហ៊ុនសែនយកទៅចែកឲ្យកម្មករកម្មការិនីរោងចក្រនោះណាហើយលុយដែលយកទៅចែកឲ្យព្រឹទ្ធាចារ្យចាស់ចរាអីគ្រប់កន្លែងដែលហ៊ុនសែនចេះតែហុចច្រំសម្បត្តិនោះតើបានលុយពីណាមកអញ្ចឹងយើងឃើញមិនឃើញក៏ដោយយើងអាចដឹងថាវាជាលុយដែលអត់មានប្រភពជាក់លាក់ពោលគឺលុយពុកអលួយហ៊ុនសែនអួតថាមានលុយ240,000ឲ្យទៅមូលនិធិអ្នកធិសិក្លូណាហ្នឹងអញ្ចឹងហ៎បាទអាហ្នឹងវាជាចំណុចមួយដែលយើងចាំហើយបន្តមកទៀតហ៊ុនសែនថា200,000ទៀតហ៊ុនសែនរកពីការបរិច្ចាគរបស់សប្បុរសជនបាទប្រទេសកម្ពុជាមានសប្បុរសជនចេះតែបរិច្ចាគអញ្ចឹងប្រទេសកម្ពុជាប្រជាជនខ្មែរអត់លះហានដូចសប្តាហ៍នេះប្រជាជនខ្មែរដែលក្រីក្រអត់ចាំបាច់លះហានដូចសប្តាហ៍នេះណាយើងមើលប្រទេសសៀមមើលប្រទេសសៀមគេមានអង្គការមនុស្សធម៌គេច្រើនណាស់ណាអ្នកគ្រោះថ្នាក់ចរាចរណ៍តាមក្រុងតាមខេត្តមានឡានអំឡងមកដឹកខ្មោចមកជួយយកអាសាបន្ទាប់មកទៀតខ្មោចសាធារណៈណាដែលអត់មានញាតិសន្តានគេជួយកប់គេជួយអីឲ្យហើយគេធ្វើបុណ្យខួបឲ្យរំលឹកបាំងស្កូលសង្ឃទានឯឲ្យគេមានសមាគមគេគ្រប់កន្លែងពីព្រោះអីពីព្រោះប្រទេសគេមានហើយចុះប្រទេសយើងដែលអត់មានតែសប្បុរសជនណាដែលចេញលុយបងប្អូនត្រូវដឹងណាអ្នកដែលធ្វើការបរិច្ចាគនៅក្នុងប្រទេសកម្ពុជាច្រើនបរិច្ចាគដើម្បីអ្វីខ្ញុំអ្នកអង្គការខ្ញុំបរិច្ចាគឲ្យហ៊ុនសែនយកលុយទៅចាយពីព្រោះការបរិច្ចាគ1រៀលខ្ញុំរំពឹងគិតថាខ្ញុំចំណេញ100មកវិញការបរិច្ចាគ100ខ្ញុំចំណេញ1000មកវិញឬក៏10000មកវិញទើបខ្ញុំបរិច្ចាគណាពីព្រោះខ្មែរយើងអត់ទាន់មានកម្រិតមនុស្សធម៌ទេដោយសារអីដោយសារទានរបស់យើងនឹងវាខ្វះទុនអញ្ចឹងគ្មានអ្នកណាអង្គុយបរិច្ចាគលុយឲ្យហ៊ុនសែនយកទៅជួយអ្នកសិក្លូរាល់ឆ្នាំទេបងប្អូនវាមានតែហ៊ុនសែននឹងយកអំណាចទៅហៅគេឲ្យបរិច្ចាគហើយគេបរិច្ចាគគេត្រូវរកវិធីយ៉ាងណាដើម្បីកេងប្រវាញ់ពីហ៊ុនសែនមកវិញដូចខ្ញុំនិយាយអញ្ចឹងគេប្រគល់ឲ្យហ៊ុនសែន1ដុល្លារគេបាន100មកវិញឥឡូវយើងមិនបាច់និយាយច្រើននេះមានចាំទេជំនាន់ហ៊ុនសែនដើរសង់សាលាហ៊ុនសែនក៏ដើរសង់សាលារៀនកាលនោះមានអុកញ៉ាម្នាក់ឈ្មោះម៉ុងរិទ្ធីណាលោកអ្នកសពថ្ងៃសរសើរម៉ុងរិទ្ធីណាម៉ុងរិទ្ធីល្អអញ្ចេះម៉ុងរិទ្ធីល្អអញ្ចោះខ្ញុំអត់និយាយថាម៉ុងរិទ្ធីអាក្រក់ទេខ្ញុំអត់មាននិយាយថាអុកញ៉ាម៉ុងរិទ្ធីគាត់ជាមនុស្សអាក្រក់ទេប៉ុន្តែសពថ្ងៃបងប្អូននឹកឃើញម៉ុងរិទ្ធីគឺជាបុគ្គលល្អប៉ុន្តែចង់សួរទៅវិញថាកាលដែលម៉ុងរិទ្ធីគាត់កសាងធនធានគាត់នៅកម្ពុជានេះគាត់កសាងមុខរបរគាត់ក៏កសាងទ្រព្យសម្បត្តិគាត់គាត់កសាងរបៀបម៉េចគឺមានមុខរបរមួយដែលយើងចាំមិនភ្លេចទេគឺគាត់ជាអ្នករកស៊ីខាងម៉ៅកាសង់សាលារៀនហ៊ុនសែនសង់ឲ្យខ្មែរឥឡូវលោកអ្នកទៅមើលអាសាលារៀនម៉ុងរិទ្ធីសង់នោះ
វានៅឈរប្រមាណវាដួលប្រមាណវាខូចខាតប្រមាណហើយតើសម័យដែលមុងរាធីសង់សាលាឲ្យហ៊ុនសែនដើរធ្វើប្រជាពិធជននោះតើមានតម្លាភាពខាងកណនីយកម្មទេតើមាន accountability រឿង finance ឬអីទេអត់ទេណាក្រោយពីមុងរាធីដើរសង់សាលាឲ្យហ៊ុនសែនមកសាពីសានឹងអស់ចិត្តទៅមុងរាធីខ្លាចទៅជាមហាសេដ្ឋីណាអូខេហើយមុងរាធីសប្ដងគាត់ជាអ្នកដែលយើងនៅក្នុង Facebook អីសប្ដងគ្រប់នឹងកាយតែងគិតថាមុងរាធីគឺគាត់ជាមនុស្សល្អខ្ញុំអត់ថាមុងរាធីមនុស្សគាត់ទេប៉ុន្តែខ្ញុំចង់ដឹកខ្ញុំកាន់តែចង់ប្រាប់ថាមុងរាធីចំណេញមិនតិចទេនៅក្នុងកម្មវិធីសាងសង់សាលាឲ្យហ៊ុនសែនជំនាន់ហ្នឹងមានចាំទេមុងរាធីជាអ្នកស្មៅការងារជាដង្ខៅដែលសាងសង់សាលាឥឡូវនឹងមានគិតម៉េងមានប៉ុងកិច្ចខ្សែអីសពគ្រប់យើងដឹងហើយប៉ុងកិច្ចខ្សែជាណាអុកញ៉ាប៉ុងកិច្ចខ្សែដែលមកសញ្ញាអារឿង1500លានដុល្លារធ្វើវាលកប៉ាល់ហោះថ្មីនេះអ្នកណាមិនស្គាល់អុកញ៉ាប៉ុងកិច្ចខ្សែជាណាខ្សែសាលាណាណាមានតំណែងតំណងយ៉ាងម៉េចអានឹងយើងក៏ដឹងយើងអត់និយាយអំពីបញ្ហាអាក្រក់ទេយើងនិយាយពីបញ្ហាល្អប៉ុន្តែប្រទេសកម្ពុជាសិតតែជា monopoly គឺការគ្រប់គ្រងដោយសេដ្ឋីដោយកហបតីដោយអ្នកជំនួញដោយលោកអុកញ៉ាដែលទាំងអស់ហ្នឹងត្រូវឧបត្ថម្ភហ៊ុនសែនហើយបានចំណេញពីហ៊ុនសែនមកវិញហើយរៀងរាល់គំនិតរបស់អ្នកជំនួញកាលណាគេបរិច្ចាគ1រៀលឬ1ដុល្លារគេរំពឹងគិតចំណេញ100មកវិញនេះគឺជាខួរក្បាលរបស់អ្នកជំនួញបងប្អូនអ្នកជំនួញជាពិសេសអ្នកជំនួញនៅក្នុងប្រទេសជាពិសេសអ្នកជំនួញនៅក្នុងប្រទេសដែលទទួលការជិះជាន់នៅក្នុងការធ្វើមុខរបររស់ស៊ីនៅក្នុងប្រទេសកម្ពុជាយើងមានអា overhead spending នឹង a lot មានន័យថាគេត្រូវយកចំណេញឲ្យបានច្រើនដើម្បីយកមកផ្គត់ផ្គង់ការសោកប៉ាន់ក្រំតុកក្រំទូណាពីព្រោះមន្ត្រីពុកអលួយក្នុងឋានានុក្រមនៃប្រទេសកម្ពុជាហ្នឹងនឹងទៀមទាឲ្យគេសោកប៉ាន់ប្រើប្រាស់លុយកាសដើម្បីធ្វើផ្លូវដើរចម្ដើរឡើងអញ្ចឹងនៅក្នុងប្រទេសកម្ពុជាអ្នករកស៊ីចំនួនត្រូវឲ្យចំណេញច្រើនទើបយកទៅចែកចាយឲ្យបនពុកអលួយហ្នឹងដើម្បីដោះស្រាយផ្លូវដើរចម្ដើរឡើងណានៅប្រទេសអាមេរិកអំពើពុកអលួយមានកំណត់មានកុងត្រូលពួកខ្ញុំរកស៊ីអត់ចាំបាច់សោកគេពួកខ្ញុំយកចំណេញពីការលក់ដូរពីសេវាកម្មតិចនៅក្នុងប្រទេសដែលមានអំពើពុករលួយខ្ញុំត្រូវចំណេញឲ្យច្រើនដើម្បីយកទៅឲ្យលោកធំដើម្បីសោកប៉ាន់ដោះផ្លូវដើរចម្ដៅឡើងខ្ញុំអញ្ចឹងដរាបណាបរិមាណនៃអំពើពុករលួយនៅក្នុងរាជការខ្មែរវាធំអ្នកជំនួញរំពឹងគិតថាការផ្ដល់1ដុល្លារត្រូវតែកេងយកមកវិញឲ្យចំណេញ100ណាទេណាអញ្ចឹងសេដ្ឋីណាកហបតីណាអុកញ៉ាណាក៏ដោយដែលរស់ស៊ីនៅក្នុងប្រទេសកម្ពុជាហើយដែលបរិច្ចាគឲ្យហ៊ុនសែនយកទៅចាយត្រូវការចំណេញស្មើនឹង100ពីហ៊ុនសែនមកវិញអញ្ចឹងត្រឡប់ទៅអារឿងត្រឡប់ទៅអារឿងមូលនិធិស៊ីក្លូមួយឆ្នាំ440,000យកទៅចាយអ្នកស៊ីក្លូនោះសួរថាតើហ៊ុនសែនធ្វើតែម្ដងធ្វើតែមួយឆ្នាំហើយសប្ដងនេះសូម្បីតែថ្ងៃដែលប្រកាសអាមូលនិធិស៊ីក្លូណាហ៊ុនសែនមិនទាន់មានលុយ440,000នឹងផងសន្យាខ្យល់ទេយល់ទេអញ្ចឹងគឺជានយោបាយប្រជាពិធដ្ឋសុតសាតដែលអត់បានការអីទេរបស់ហ្នឹងណា
អាហ្នឹងរឿងមូលនិធិអ្នកធៈសិក្លូនៅទីក្រុងភ្នំពេញណាហ្នឹងគឺជាមិនគឺជាដំណើរនយោបាយប្រជាពិធតបន្ទាប់ពីហ៊ុនសែនក៏ដើរចែកលុយឲ្យកម្មកកម្មការនីចាយណាចែកតែម្ដងណាឥឡូវប្រហែលមួយអាទិត្យកន្លងទៅនេះគាត់អត់មានជួបកម្មកកម្មការនីរោងចក្រទេមិនបានអត់ជួបពីព្រោះហ៊ុនសែនបានសន្យាថាជួបរាល់អាទិត្យមិនអញ្ចឹងឥឡូវអត់ជួបទេអត់ជួបទេមិនណាឃើញទេហ៊ុនសែនកុហករហូតហ៊ុនសែនចេះតែនិយាយដូចជាអង្កលមុនបោះឆ្នោតឆ្នាំ2013ហ៊ុនសែនដើរចែកប្លង់ដីបងប្អូនមានចាំទេបងប្អូនមានចាំទេហ៊ុនសែនក៏ដើរចែកប្លង់ដីក៏ដើរចែកអាប្លង់ដីគេហៅប្លង់រឹងណាណាមុនឆ្នាំ1900មុនឆ្នាំ2013បោះឆ្នោត2013ហ៊ុនសែនខំប្រឹងដើរចែកប្លង់ដីអាប្លង់រឹងណាចែកលេខចែកកើតឥឡូវហ៊ុនសែនមានចែកប្លង់ដីទៀតទេខ្មោចខ្មោចសុកអានក៏ជួយចាញ់ដាល់ចែកប្លង់ដីឲ្យហ៊ុនសែនដើម្បីទិញទឹកចិត្តប្រជាជនឲ្យបោះឆ្នោតឆ្នាំ2013ដល់ពេលគាត់បោះឆ្នោតទៅគាត់បានឆ្នោតតិចគាត់ឆេះដុំគាត់ណាគាត់ឆេះដុំគាត់គាត់ទៅជួលអាក្រុម political consultancy group ពីបរទេសមកកងសៃគាត់ពីរបីនាក់ខំទៅតាក់ទងអាក្រុមពិគ្រោះយុទ្ធសាស្ត្រពីបរទេសមកណាយកមកជួយដើម្បីឲ្យបោះឆ្នោតជាប់ស្រាប់តែបោះឆ្នោតឃុំសង្កាត់ហ៊ុនសែនចាញ់ឆ្នោតច្រើនចាញ់ស្រឡឹកឆ្នោតច្រើនហ៊ុនសែនចាយប្រហែលជា15លានដុល្លារឲ្យអាក្រុមហ៊ុនបរទេសហ្នឹងបើតាមខ្ញុំឮសូរលះលះលះលៀងរដ្ឋមន្ត្រីរបស់ហ៊ុនសែនម្នាក់ម្នាក់បាន5លានហើយអាក្រុមហ៊ុនបរទេសហ្នឹងបាន5លានហ៊ុនសែនចាយឲ្យលុយហ្នឹងហ៊ុនសែនចាយទៅស្រាប់តែលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ហ្នឹងវារបូតស្លឹកឆ្នោតច្រើនពេកហ៊ុនសែនគាត់ទប់មិនបានទ្រាំមិនបានគាត់ប្រើវិធីប្លន់គាត់ក៏ប្លន់យកអាសនៈរបស់សង្គ្រោះជាតិទាំង55ហ្នឹងទៅហើយមិនត្រឹមតែប៉ុណ្្នឹងទេគាត់មិនទប់ចិត្តគាត់ប្លន់យកឃុំសង្កាត់របស់សង្គ្រោះជាតិຫມាត់គាត់ប្លន់ຫມាត់គាត់ប្លន់ຫມាត់ខៃណាមានន័យថាគាត់លេងខូចគាត់លេងមិនឈ្នះគេគាត់ទាត់លបែងចោលគាត់មិនត្រឹមតែទាត់លបែងចោលទេគាត់ប្លន់យកលុយគេវិញគាត់ប្លន់យកអំណាចយកស្អីសពគ្រប់ប្លន់អា55នឹងផងប្លន់អាឃុំសង្កាត់ផងគាត់ប្លន់យកមកវិញហើយគាត់ចាយលុយអស់សន្ធឹកគាត់ទៅជួលអា political consultancy group នឹងមកដូចជាអស់5 10លានកងសៃរបស់គាត់រដ្ឋមន្ត្រីរបស់គាត់ដែលជួយតាក់ទងនឹងម្នាក់ម្នាក់45លានអាក្រុមហ៊ុននឹងបានប្រហែលជា5លានហើយអត់មានធ្វើអាចអាលម៉ង់អីឲ្យហ៊ុនសែនចាញ់បោកគេដោយសម័យសេនុមានអាសៀមមួយនោះវាមករស៊ីជាមួយសេនុកងសៃសេនុខំតាក់ទងឲ្យអាសៀមនឹងវាមករកស៊ីអានឹងឈ្មោះវាសងសាក់កិតពេនិចនៅក្នុងសម័យសេនុបងប្អូនប្រហែលជាចាំមានអាមួយសៀមមួយឈ្មោះវាសងសាក់កិតពេនិចអូពេលនឹងវាមកដាក់ទុនអីជួយរស់ស៊ីស្រុកខ្មែរអីសេនុភ្លើភ្លើពួកអមេអាថោងនឹងភ្លើភ្លើទទួលអាសងសាក់កិតពេនិចហ្នឹងណាទទួលអាសងសាក់កិតពេនិចហ្នឹងឲ្យមករស់ស៊ីស្រុកខ្មែរអាសងសាក់កិតពេនិចហ្នឹងវាមករស់ស៊ីមានអីវាបោសសេនុអស់ក្តិតខោសេនុជេរវាមិនឈឺក្បាលទេវាទៅស្រុកសៀមវិញវាបោសសេនុអស់ក្តិតខោហើយសងសាក់ដើម្បីសេនុដើម្បីបន្លប់ប្រជាជនខ្មែរបន្លប់ពួកខ្ញុំសម័យហ្នឹងណាដើម្បីបន្លប់ពួកខ្ញុំកុំឲ្យមើលឃើញកំហុសខុសឆ្គងដល់ឈួតលីលារបស់សេនុថាអាសងសាក់ហ្នឹងវាក្បត់
វាខົບខិតអំពើក្បត់ជាតិខ្មែរមែនទេអាសងសាក់ហ្នឹងវាមកបោកក្បាលសេនុណាណាអាសេនុហ្នឹងវាភ្លឺណាវាភ្លឺឲ្យអាសងសាក់ហ្នឹងបោកឥឡូវហ្នឹងហ៊ុនសែនហ្នឹងគេបោកអស់អស់កដិតខោរាល់ថ្ងៃណាសប្ដងៃដែលហ៊ុនសែនមានអំណាចចេះស្ដារមានលុយយកមកចាយហ្នឹងគឺយកពីប្រទេសជាតិយើងយកមកចាយយកប្រទេសជាតិយើងហ្នឹងណាជាកន្លែងដែលគាត់កេងប្រវ័ញ្ចយកមកចាយហ៊ុនសែនមានរស់ស៊ីទេហ៊ុនសែនគេបោករហូតហើយមិនត្រឹមតែហ៊ុនសែនគេបោកទេសំបីតែរដ្ឋមន្ត្រីអមេរិកថោងគាត់ហ្នឹងក៏លួចលុយគាត់ដែរហើយគាត់អត់ភ័យទេរឿងបាត់លុយពីពោះលុយហ្នឹងមានលុយម៉ែគាត់មានចាស់ទេហ៊ុនសែនគាត់និយាយគាត់ថាលុយហ្នឹងមានលុយម៉ែអញទេណាហើយឥឡូវហ្នឹងគាត់សុបាយចាយសុបាយអោយសុបាយកវែងលុយណាយកលុយខោកក្បាលពីពោះអីពីពោះលុយកំចៃចិនណាគាត់សុបាយហ่ะគាត់សុបាយហ่ะអញ្ចឹងហើយបានជាអាមៃអាថោងអីអីនៅចិត្តគាត់ហ្នឹងខំប្រឹងថ្នាក់ធ្នមគាត់លុតជង្គង់នៅមុខគាត់អីជាដើមលក្ខណៈដើមអីដើមអីគេបោកលុយចាយបានអាសងសាក់គិតពេលនិចហ្នឹងវាមកបោកសេនុឡើងអស់អស់កដិតខោណាប៉ុន្តែសម័យហ្នឹងវាអត់ស្អាតមានអ្នកបោកច្រើនដូចសប្ងៃសប្ងៃមនុស្សមកបោកហ៊ុនសែនរាល់ថ្ងៃណាមនុស្សមកបោកហ៊ុនសែនរាល់ថ្ងៃហើយរដ្ឋមន្ត្រីរបស់ហ៊ុនសែនហ្នឹងបោកហ៊ុនសែនយកលុយរាល់ថ្ងៃណាគេតន់តន់នៅមុខហ៊ុនសែនមែនប៉ុន្តែគេ generate a lot of profit ណាគេបោករាល់ថ្ងៃហើយហ៊ុនសែនក៏អត់ខ្វល់ទេពីមុនក៏ថាលុយហ្នឹងមិនមែនលុយម៉ែគាត់តែឥឡូវហ្នឹងគាត់រឹតតែអត់ខ្វល់ទេព្រោះលុយហ្នឹងលុយខ្ចីស្រួលណាលុយគាត់ខ្ចីស្រួលគាត់ខ្ចីពីចិនមកបានអញ្ចឹងដូចរឿងពលានយន្តហោះ1500លានហ្នឹងបងប្អូនចាំមើលអាតម្លៃនៃការកសាងពលានយន្តហោះហ្នឹងបើសិនជាកសាងបើសិនជាកសាងវាមិនបាន1000លានផងប្រហែលជាអា500លានហ្នឹងវាធ្លាក់ទៅអាមៃអាថោងកែវស្កែមណាវាត្រូវស្កែមគ្រិកទីអស់វាត្រូវគេច្បូតយកអស់ត្រូវជក់យកអស់ណាហើយអារឿងបង្ហោះផ្កាយរណប150លានអាហ្នឹងក៏ខ្ចីគេណាខ្ចីគេហើយចាំមើលអត់មានបានប្រយោជន៍អីទេតែបន្តិចទៅខាតឡុងចុងណាក្រោយពីហើយទៅទៅបង្ហោះអាសាតឡៃហ្នឹងទៅអាសាតឡៃហ្នឹងតែប្រហែលបង្ហោះទៅមិនទាន់ expire ផងមិនទាន់ដល់អា service ending ផងអាសាតឡៃហ្នឹងវាហោះរំលងរបបនៃលំហអាកាសអីចឹងទៅក៏វាបាត់ទៅយើងអត់ដឹងទេហើយយើងដឹងហើយថា benefit អាប្រយោជន៍ពីផ្កាយរណបកុងត្រា150លានអីហ្នឹងវាអត់មានជួយអីខ្មែរទេព្រោះក្រុមហ៊ុន telecommunication នៅស្រុកខ្មែរសប្ងៃវាកាន់ក្តាប់ដោយកងទ័ពវៀតណាមហ្នឹងគេមកធ្វើនំអត់មិនសៅហើយចំណែកមេដឹកនាំប្រទេសជាតិដូចហ៊ុនសែនគាត់ឲ្យគេបោកតែរហូតណាអញ្ចឹងអារឿងស៊ីក្លូហ្នឹងយើងដឹងថាយ៉ាងច្រើនហ៊ុនសែនបានតែម្ដងហ្នឹងឯងណាណាយ៉ាងច្រើនហ៊ុនសែនបានតែម្ដងហ្នឹងដែរណាអាហ្នឹងអញ្ចឹងឥឡូវចូលដល់រឿងបន្ទាប់ពីរឿងមូលនិធិស៊ីក្លូចូលដល់រឿងមួយទៀតតាមរយៈអ្នកនាំពាក្យគណៈរដ្ឋមន្ត្រីផៃស៊ីផានហើយនឹងតាមរយៈណាតាមរយៈកសែតនានាដែលជាប្រព័ន្ធផ្សព្វផ្សាយរបស់ហ៊ុនសែនបាននិយាយថាហ៊ុនសែនគាត់កំពុងតែក្អេងក្អាងថាគាត់ដឹកនាំប្រទេសកម្ពុជាធ្វើការសម្រេចចិត្តសម្រាប់ប្រទេសខ្មែរយើងដោយអត់ពឹងអាពងស៊ីឡណាទេហ៊ុនសែនគាត់អត់ស្ដាប់អ្នកណាធ្វើសំណូមពរអីទេអន្តរជាតិកុំចេះមកប្រកបប្រជាលើគាត់
ណាហ៊ុនសែន decides for Cambodia destiny គឺហ៊ុនសែនគាត់ប្រកាសអញ្ចឹងនៅក្នុងការប្រជុំរដ្ឋគណៈរដ្ឋមន្ត្រីគាត់ប្រកាសអញ្ចឹងហើយផៃស៊ីផានក៏យកមកនិយាយថាប្រទេសកម្ពុជាអត់មានត្រូវការស្ដាប់អ្នកណាទេប្រទេសកម្ពុជាដឹកនាំខ្លួនដោយខ្លួនឯងដើម្បីអនាគតខ្លួនណាដើម្បីអនាគតខ្លួនអញ្ចឹងផៃស៊ីផានអីខំប្រឹងយករឿងពីយមន្តនិយាយទី1ផៃស៊ីផានថាអង្គការសហជីវជាតិគេសុំឲ្យហ៊ុនសែននឹងធ្វើការកែតម្រង់អបាលកិច្ចដោយការកាត់បន្ថយចំនួនមន្ត្រីរាជការមានអង្គការអន្តរជាតិគេផ្ដល់យោបល់គេសំណូមពរអីចឹងឲ្យហ៊ុនសែនធ្វើ administrative reform ណា the reduction of a state employees ការកាត់បន្ថយនៅចំនួនមន្ត្រីរាជការពីព្រោះស្រុកខ្មែរយើងចំនួនមន្ត្រីរាជការដូចខ្ញុំបាននិយាយហើយវាច្រើនលើសសេចក្តីត្រូវការពី6ទៅ10ដងបញ្ជាក់ម្ដងទៀតមន្ត្រីរាជការចំនួនមន្ត្រីរាជការរបស់ខ្មែរយើងវាលើសពីសេចក្តីត្រូវការរហូតពី6ដងទៅ10ដងពលគឺគេមិនដែលអបាលកិច្ចរាជការនៅក្នុងប្រទេសកម្ពុជានៅលើផ្ទៃដី 181,035 គីឡូម៉ែត្រការ៉ាដែលមានបណ្ដាជនពី16ទៅ19លាននាក់គេអត់ត្រូវការមន្ត្រីរាជការច្រើនដល់ម្លឹងទេអញ្ចឹងអន្តរជាតិគេជូនយោបល់ទៅហ៊ុនសែនដើម្បីធ្វើការកែតម្រង់អបាលកិច្ចដោយកាត់បន្ថយចំនួនមន្ត្រីរាជការហ៊ុនសែនគាត់ប្រកាសប្រាប់ទៅវិញថាគាត់អត់ព្រមទេគាត់អត់ស្ដាប់ទេគាត់អត់ត្រូវការស្ដាប់ការណែនាំឬក៏យោបល់នឹងទេអានឹងមួយទៀតមានខាងអន្តរជាតិគេផ្ដល់យោបល់ថាប្រទេសកម្ពុជាអាចរកប្រាក់ចំណូលបានច្រើនជាងមុនដោយការតម្លើងពន្ធប្រេងឥន្ធនៈហ៊ុនសែនគាត់ប្រកាសថាគាត់អត់ធ្វើតាមទេគាត់អត់ធ្វើតាមទេទី1គឺគាត់មិនធ្វើតាមការជូនយោបល់ពីការកាត់បន្ថយចំនួនមន្ត្រីរាជការទេបន្ទាប់មកទៀតគាត់អត់ធ្វើតាមក្នុងគណិតតម្លើងពន្ធដារលើប្រេងឥន្ធនៈទេមូលហេតុរបស់ហ៊ុនសែនដូចតទៅមូលហេតុដែលគាត់មិនកាត់បន្ថយចំនួនមន្ត្រីរាជការពីព្រោះហ៊ុនសែនថាបើកាត់បន្ថយចំនួនមន្ត្រីរាជការទៅវាបាត់បង់សាមគ្គីភាពរាជការនិយាយស្រួលស្រាប់មែនទែនហ៊ុនសែនខ្លាចកាត់បន្ថយមន្ត្រីរាជការទៅមានមនុស្សរឹតតែស្អប់គណៈបកប្រជាជនខ្លាំងឡើងអញ្ចឹងគាត់ប្រើមូលហេតុរបស់គាត់ថាគាត់មិនកាត់បន្ថយចំនួនមន្ត្រីរាជការទេពីព្រោះខ្លាចបែកបាក់សាមគ្គីភាពមន្ត្រីរាជការអូខេអាហ្នឹងមូលហេតុរបស់ហ៊ុនសែនមូលហេតុរឿងប្រេងឥន្ធនៈមូលហេតុរឿងប្រេងឥន្ធនៈណាមូលហេតុរឿងប្រេងឥន្ធនៈរបស់ហ៊ុនសែនគឺគាត់ថាបើឡើងពន្ធដារលើប្រេងឥន្ធនៈរបស់ហ៊ុនសែនវាធ្វើឲ្យមានការលំបាកដល់អ្នកប្រើយានយន្តនៅកម្ពុជាអ្នកប្រើយានយន្តកម្ពុជានឹងមានទុកលំបាកអញ្ចឹងគាត់មិនឡើងពន្ធដារទេលោកអ្នកជាទីរាប់អានប្រិយមិត្តកូនក្មួយចាំស្ដាប់ខ្ញុំបកស្រាយជូនទី1រឿងកាត់ចំនួនមន្ត្រីរាជការលោកអ្នកនៅក្នុងស្រុកទាំងអស់កូនក្មួយទាំងក្មេងចាស់ប្រុសស្រីដឹងហើយថារាជការខ្មែរមានចំនួនបុគ្គលិកប៉ុន្តែអត់ធ្វើការទេទៅសញ្ញេយកម៉ោងឲ្យអត់មានធ្វើការទេមន្ត្រីរាជការប្រមាណជា 34% ការសិក្សារបស់ ADB ណា
មន្ត្រីរាជការខ្មែរចំនួន 34% ទៅយកឈ្មោះថាធ្វើការប៉ុន្តែអត់នៅការិយាល័យអត់នៅទីតាំងការងាររបស់ខ្លួននេះទៅធ្វើការងារឯកជននៅកន្លែងផ្សេងឬក៏ទៅធ្វើការ2-3កន្លែងអញ្ចឹងមន្ត្រីរាជការ 34% ក្នុងប្រចាំថ្ងៃមន្ត្រីរាជការកម្ពុជាដែលជាមន្ត្រីរាជការខ្មែរនឹងគឺអត់ 34% អត់ដែលធ្វើការទេបណ្ដាកិច្ចការនឹងគឺអត់ទេមន្ត្រីរាជការខ្មែរដែលមានចំនួននឹង 34% អត់ធ្វើការទេអត់ធ្វើការទេគឺទៅសញ្ញាដាក់ម៉ោងហើយចេញទៅធ្វើការផ្សេងផ្សេងជាឯកជនអញ្ចឹងទៅដោយយកលេសថាប្រាក់ខែវាទៀតជួនកាលមន្ត្រីរាជការនឹងមានតំណែងនៅកន្លែងក្រសួងនានានឹងមួយកន្លែងពីរកន្លែងដល់3កន្លែងណាមន្ត្រីរាជការខ្មែរ 34% ប្រចាំថ្ងៃអត់ដែលធ្វើការទេនឹងការសិក្សារបស់បរទេសគេមើលឃើញអញ្ចឹងណាបន្ទាប់មកទៀតមន្ត្រីរាជការខ្មែរមានចំនួន6ដងទៅ10ដងលើសពីសេចក្តីត្រូវការរបស់ក្រសួងលើសពីសេចក្តីត្រូវការរបស់ប្រទេស6ដងទៅ10ដងហើយនៅក្នុងអា6ដងទៅ10ដងនោះ 34% អត់ដែលធ្វើការទេអូខេបន្ទាប់មកទៀតនៅមានបញ្ហាមួយទៀតមន្ត្រីរាជការឈ្មោះខ្មោចណាមន្ត្រីរាជការឈ្មោះខ្មោចពលគឺជាមន្ត្រីរាជការដែលមានឈ្មោះច្រើនជាងមួយឈ្មោះខ្ញុំឈ្មោះចេមសុកនៅក្នុងក្រសួងមហាផ្ទៃណាទៅដល់ក្រសួងទេសចរខ្ញុំឈ្មោះចេមសៅណាទៅដល់ក្រសួងធនធានមនុស្សខ្ញុំឈ្មោះចេមអេមណាទៅដល់គណៈរដ្ឋមន្ត្រីខ្ញុំមានឈ្មោះមួយទៀតចេមអានមនុស្សតែម្នាក់ទេប៉ុន្តែមានឈ្មោះច្រើនធ្វើការច្រើនក្រសួងអាហ្នឹងក៏ជាចំណែកមួយឈ្មោះខ្មោចគេមិនដឹងច្បាស់ពីចំនួនភាគរយនៃឈ្មោះខ្មោចទេគេអត់ដឹងទេប៉ុន្តែគេសិក្សាតាមដានមើលទៅគេប៉ាន់ស្មានថា 34% មនុស្សអត់ធ្វើការទេហើយមន្ត្រីរាជការខ្មែរវាលើសពីសេចក្តីត្រូវការរបស់រាជការខ្មែរពី6ដងទៅ10ដងប្រទេសកម្ពុជាជាប់លេខ1ក្នុងសកលលោកខាងហ្នឹងបើសិនជាមានតារាងចំណាត់ថ្នាក់វិញប្រទេសកម្ពុជាជាប់លេខ1ខាងប្រើធនធានមនុស្សប្រើធនធានខ្មោចនិងឲ្យមន្ត្រីរាជការ 34% គេចពីការងារប្រចាំថ្ងៃអញ្ចឹងបើសិនជាធ្វើការវិភាគបើសិនជាធ្វើការវិភាគក្នុងការកាត់ចំនួនមន្ត្រីរាជការវាមិនមែនជារឿងអាក្រក់ទេតែហ៊ុនសែនគាត់ជឿថាវាអាក្រក់ចំពោះគាត់ថាវាបែកបាក់សាមគ្គីភាពវាធ្វើឲ្យមនុស្សអត់ការធ្វើហើយបន្ទាប់មកទៀតវាធ្វើឲ្យគេស្អប់គណៈបកប្រជាជនអញ្ចឹងលោកហ៊ុនសែនគាត់គិតជាអវិជ្ជមានតែចំពោះខ្ញុំគិតថាវាជាវិជ្ជមានពីព្រោះការកាត់មន្ត្រីការកាត់បន្ថយមន្ត្រីរាជការគឺបាននៅផលល្អដូចតទៅផលល្អទី1គឺចំណេញថវិកាជាតិដែលថវិកាជាតិនឹងយកទៅឡើងប្រាក់ខែឲ្យមន្ត្រីរាជការថ្នាក់ក្រោមបានប្រាក់ខែច្រើនជាងមុនបន្ទាប់មកទៀតគឺចម្រាញ់ចោលបានច្រើននៅមន្ត្រីរាជការដែលអត់មានគុណភាពការងារដែលធ្វើឲ្យគុណភាពការងារក្នុងជួរមន្ត្រីរាជការក្របខ័ណ្ឌហ្នឹងកើនឡើងហើយលុយដែលចំណេញហ្នឹងយកទៅឲ្យមន្ត្រីរាជការក្របខ័ណ្ឌហ្នឹងបានឡើងប្រាក់ខែចិញ្ចឹមជីវភាពរបស់ខ្លួន
នៅពេលដែលប្រាក់បៀវត្សមន្ត្រីរាជការនឹងកើនឡើងអភិធី corruption ណាការធ្វើអំពើពុករលួយតូចតាចវានៅនឹងឬថយចុះពីព្រោះប្រាក់ចំណូលបៀវត្សមន្ត្រីរាជការវាឡើងវាធ្វើឲ្យមនុស្សហ្នឹងចាប់ផ្ដើមគិតពីការងារវាចាប់ផ្ដើមឲ្យមានណា work ethic គុណភាពការងារហ្នឹងវាកើនរួមទាំងការរើសសម្រាប់សម្រាំងនិងការបណ្ដោះឲ្យមនុស្សចូលនិវត្តន៍ទៅតាមអាយុហើយនឹងយកលុយដែលចំណេញពីថវិកាបៀវត្សហ្នឹងយកទៅចែកចាយឲ្យមន្ត្រីរាជការថ្នាក់ក្រោមឲ្យបានឡើងប្រាក់ខែបន្ទាប់មកទៀតជួយឲ្យមន្ត្រីដែលចូលនិវត្តន៍មន្ត្រីដែលចូលនិវត្តន៍នៅក្នុងឋានានុក្រមនៃមន្ត្រីរាជការថ្នាក់ក្រោមឲ្យបានប្រាក់បៀវត្សដុល្លារបៀវត្សហ្នឹងឡើងធ្វើឲ្យជីវភាពនឹងទប់ទល់ចំណេញមានវិជ្ជមានហើយធ្វើឲ្យគុណសម្បត្តិការងាររបស់មន្ត្រីរាជការតាមក្របខ័ណ្ឌហ្នឹងរៀបចំធ្វើការកែតម្រង់ប៉ុន្តែហ៊ុនសែនអត់ជឿហ្នឹងហ៊ុនសែនបង្កើតក្រសួងមួយពោះធំមែនតើណាបង្កើតក្រសួងមួយជាពោះធំមែនតើពីព្រោះខ្លាចបាត់បង់សាមគ្គីភាពគឺការបាត់បង់ប្រជាប្រិយរបស់គណៈប្រជាជនអញ្ចឹងហ៊ុនសែនបង្កើតជំរុកការងារពុករលួយមួយដ៏ធំនៅក្នុងមន្ត្រីរាជការទើបហ៊ុនសែនអនុញ្ញាតឲ្យមានការជួលនិងប្រើប្រាស់មន្ត្រីរាជការលើសពីសេចក្តីត្រូវការ6ដងទៅ9ដងបន្ទាប់មកទៀតអនុញ្ញាតឲ្យមន្ត្រីរាជការចំនួន 34% គេចពីការងារប្រចាំថ្ងៃរបស់ខ្លួនដើម្បីគ្រាន់តែកំដរការគ្រប់គ្រងគណៈបកប្រជាជននេះគឺជាការគិតខុសជាការគិតខុសចំពោះអ្នកដែលស្រឡាញ់ជាតិអ្នកដែលយកចិត្តទុកដាក់ក្នុងប្រយោជន៍រដ្ឋសាស្ត្រប្រទេសជាតិប៉ុន្តែចំពោះលោកហ៊ុនសែនក៏អត់គិតអញ្ចឹងគាត់គិតថាជាគ្រោះថ្នាក់របស់គាត់បើសិនជាគាត់កាត់បន្ថយមន្ត្រីរាជការឬធ្វើការសម្រិតសម្រាំងឬកែតម្រង់ឋានានុក្រមមន្ត្រីរាជការអញ្ចឹងដោយយោងទៅតាមទស្សនៈរបស់លោកហ៊ុនសែនខ្ញុំអាចទាយទុកថាបើលោកហ៊ុនសែនគាត់រស់100ឆ្នាំទៅមុខទៀតណាប្រទេសកម្ពុជាអត់មានផ្លូវទេប្រទេសកម្ពុជាអត់មានផ្លូវដរាបណាហ៊ុនសែនរស់នៅបន្តធ្វើជាមេដឹកនាំទៀតប្រទេសកម្ពុជាងឹតសូន្យប្រទេសកម្ពុជាងឹតសូន្យដែលធ្វើឲ្យប្រទេសកម្ពុជាដើរអត់ទាន់ប្រទេសនានានៅជុំវិញខ្លួនទេការនឹងហើយដែលប្រទេសកម្ពុជាល្អគុណណាណាប្រទេសកម្ពុជាជាប្រទេសល្អគុណជាប្រទេសល្អមើលតែវាមិនល្អស៊ីណាបងប្អូនចាំមួយឲ្យបានគង់វិញឡើង
ឯរួមគ្នាក៏សាងជីវជាថ្មី